នៅពេលដែលពួកខ្មែរក្រហមបាក់ទ័ពនៅឆ្នាំ1979ហើយទៅតាំងទីនៅក្នុងព្រៃដែលស្ថិតនៅជាដែនប្រទេសថៃគេក៏បានកេណ្ឌប្រជាជនខ្មែរជាច្រើនម៉ឺននាក់ទៅជាមួយផងដែរបន្ទាប់ពីបានទទួលជំនួយសារជាថ្មីទៀតពីប្រទេសចិនព្រមទាំងជំនួយដល់ក្រាស់ក្រៅពីសហរដ្ឋអាមេរិក ជាពិសេសបន្ទាប់ពីបានត្រូវមហាវណ្ណិមាតអង្គការសហប្រជាជាតិសម្រេចទទួលស្គាល់ថាកងទ័ពខ្មែរក្រហមជាកងទ័ពដែលមានកម្លាំងគ្រប់គ្រាន់សម្រាប់ដេញកងទ័ពវៀតណាមពីទឹកដីខ្មែរប្រទេសកម្ពុជាបានខ្លាយទៅជាសមរភូមិសាជាថ្មីទៀតគេអាចនិយាយបានថានៅពេលនោះខ្មែរក្រហមបានបែកគ្នាជាពីរក្រុមក្រុមមួយដឹកនាំដោយហ៊ីងសំរិនប៉ែនសុវណ្ណ មានប្រទេសវៀតណាមនិងសហភាពសូវៀតជាបង្អែកក្រុមខ្មែរក្រហមមួយទៀតដឹកនាំដោយប៉ុលពតអៀងសេរីមានប្រទេសចិនប្រទេសថៃសិង្ហបុរីនិងសហរដ្ឋអាមេរិកជាបង្អែករីឯប្រជាជនខ្មែរវិញក៏ត្រូវជ្រើសរើសរវាងបកសម្ព័ន្ធធំៗទាំងពីរនេះដែរនៅថ្ងៃ3សីហាឆ្នាំដល់ដែរនោះអង្គការ CECR និង UNICEF បានប្រកាសប្រាប់ពិភពលោកទាំងមូលឲ្យដឹងថា ប្រជាជនកម្ពុជាចំនួន2.5សែននាក់បាក់កម្លាំងទ្រុតទ្រោមយ៉ាងខ្លាំងបន្ទាប់ពីបានរស់នៅអរិយៈពេលជាង3ឆ្នាំនៅក្រោមរបបខ្មែរក្រហមពីថ្ងៃ15រហូតដល់ថ្ងៃ19សីហាខែដដែលខាងរបបហេងសំរិនអនុវិញគេបានបើកបង្ការមួយដើម្បីកាត់ទោសប៉ុលពតនិងអៀងសារីដោយកម្បាំងមុខនៅចុងខែសីហាឆ្នាំ1979កុងស៊ីរ៉ូ អតីតអនុសេនីយ៍ឯកនៃកងនាវាចខ្មែរម្នាក់ព្រមទាំងលោកញ៉ែមសុផុនអតីតនាយទាហានឆាត់យងខ្មែរម្នាក់ទៀតបានបង្កើតចលនារំដោះជាតិកម្ពុជាមួយនៅស្រុកសៀងនៅក្នុងខេត្តបាត់ដំបងចលនានោះដែលមានឈ្មោះថាមូលីនាការមាននីនាការគ្រប់គ្រងសម្តេចនរោត្តមសីហនុមួយសប្តាហ៍ក្រោយការកកើតនៃចលនាមូលីនាការនេះពួកខ្មែរក្រហម ចង់គ្រប់គ្រងចលនាខ្មែរទាំងអស់ដែលប្រឆាំងនឹងរបបហេងសំរិនដោយបង្កើតរណសិរ្សស្នេហាជាតិប្រជាធិបតេយ្យមួយគឺនៅពេលមួយដែលប្រជាជនខ្មែរជាច្រើនពាន់នាក់បាននាំគ្នារត់មកដល់ប្រទេសថៃនៅក្នុងតំបន់ត្រាប្រយ៉ាខាងជើងអរញ្ញប្រទេសដើម្បីកសាងរបបកុម្មុយនីស្តមួយថ្មីទៀតនៅប្រទេសកម្ពុជា ប៉ែនសូវាន់អ្នកដឹកនាំបកកុម្មុយនីស្តខ្មែរនៃរបបហេងសំរិនបានអញ្ជើញទៅជួបលោកប្រេសណេវនៅទីក្រុងមូស្គូ នៅពេលដែលជំរំចំនួន 13 បានត្រូវបើកឡើងនៅតាមព្រំប្រទល់និងនៅលើទឹកដីថៃដើម្បីទទួលជនភៀសសង្គ្រាមចំនួន 650,000 នាក់នៅក្នុងប្រទេសកម្ពុជាឯនោះវិញការកសាងរបបប្រជាមានិតកម្ពុជាចេះតែបន្តទៅទៀតទោះបីមានទំនាស់រវាងជនកុម្មុយនីស្តខ្មែរនៅក្នុងស្រុកនិងជនកុម្មុយនីស្តខ្មែរមកពីវៀតណាមក្តី ចំពោះខ្មែរក្រហមដែលបះបោប្រឆាំងនឹងប៉ុលពតគេចង់បន្ថយការគៀបសង្កត់ត្រួតត្រារបស់វៀតណាមប៉ុន្តែបើនឹងរត់ចូលខ្មែរក្រហមខាងប៉ុលពតវិញក៏ពុំកើតទៅទៀតហើយបើគ្មានការគ្រប់គ្រងពីវៀតណាមនិងសហភាពសូវៀតទេនោះពួកគេក៏នឹងត្រូវពួកប៉ុលពតព្រមទាំងចលនារំដោះទាំងមូលយកទៅកាត់ទោសពីបាត់ ចូលដៃយួនជាពំខាន់ព្រោះប៉ុលពតជាអ្នកដឹកនាំកងទ័ពដល់សំខាន់នៅរណសិរ្សម្ខាងទៀតដូចនេះឃើញថាខាងរបបហេងសំរិនគេគ្មានជំរឿអ្វីទៀតក្រៅពីការពង្រឹងជំហររបស់គេជាមួយប្រទេសវៀតណាមនិងសហភាពសូវៀតទេប្រសិនណាជាគ្មានរណសិរ្សវាយប្រហារដេញកងទ័ពវៀតណាមទេនោះវៀតណាមក៏ពុំងាយដកកងទ័ពចេញពីកម្ពុជាដែរ ប៉ុន្តែបើយោងទៅតាមមតិខ្លះទៀតបើគ្មានសហភាពសូវៀតជាបង្អែកទេកងទ័ពវៀតណាមក៏ពុំអាចឈរជើងលើទឹកដីខ្មៅបានដែរបើគុំតែសហភាពសូវៀតរងរងាយបាត់ទៅនោះគ្មានថ្ងៃណាដែលប្រទេសកម្ពុជាអាចរំដោះពីវៀតណាមបានទេ
ទោះបីកម្លាំងផ្ទៃក្នុងខិតខំឬបំរះយ៉ាងណាក្តីនៅក្នុងករណីនេះសង្គ្រាមរវាងខ្មែរនិងខ្មែររវាងចិននិងប្រជាមកប្រទេសនិងវៀតណាមសហភាពសូវៀតចេះតែបន្តទៅទៀតគ្មានថ្ងៃចប់ខ្ញុំសូមស្ទះត្រង់នេះសំចុះហើយខ្ញុំនឹងនិយាយអំពីបញ្ហានេះបន្តទៅទៀតនៅសប្តាហ៍ក្រោយ